មកដល់រិស័យឆ្នាំឆ្លូវឆ្នាំទី2ប្រចាំនៅក្នុងខែ6ខែមិថុនាឆ្នាំ2026តើរាសីឆ្នាំឆ្លូវប្រចាំនៅក្នុងខែ6ខែមិថុនាល្អឬអាក្រក់មធ្យមយ៉ាងណាចាំស្ដាប់ដូចតទៅបាទសម្រាប់ឆ្នាំឆ្លូវនៅក្នុងខែ6ខែមិថុនានឹងឃើញថាល្អកកបសំសួនគិតគូរកិច្ចការងារក្នុងក្រៅដូរហាងដូរផ្ទះថ្មីអាជីវកម្មអ្វីក៏ដោយដំណើរដើរលេងបានសុខសាន្តត្រានល្អជាទីគាប់ចិត្តអ្នកដែលនៅលីវលាតដល់គូអ្នកដែលបាត់បង់ក្តីស្រឡាញ់នឹងជួបមនុស្សដែលស្រឡាញ់សម្រាប់អ្នកដែលឆ្នាំឆ្លូវកើតព្រៀបឲ្យបានច្រើនលេខសំណាងរបស់អ្នកឆ្នាំឆ្លូវនៅក្នុងខែ6នឹងគឺលេខ168ខមមិនលេខ168ឲ្យ share share សូមចង្រៃទៅតាម share ខមមិនសូមឲ្យបានលៀបពិតប្រកប100%ចូលមកដល់ដៃសម្រាប់អ្នកដែលឆ្នាំឆ្លូវនៅក្នុងខែ6យើងនឹងកើបលៀបឲ្យបានច្រើនពណ៌នាំសំណាងគឺពណ៌ប្រផេះពណ៌នាំសំណាងរបស់អ្នកឆ្នាំឆ្លូវគឺពណ៌ប្រផេះសំណាងលោណាឆ្នាំឆ្លូវកើបលៀបឲ្យបានច្រើនហេងណាសូមជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្នាក់ទាំងអស់ខ្ញុំបកណាចង់បង្ហាញពីក្បួនគ្រូចិនសែរបស់ខ្ញុំកណាគឺនៅក្នុងកាសចូលតែប៉ុណ្ណេះទេអញ្ចឹងក្នុងកាសចូលប៉ុណ្ណេះនឹងអាចមើលកំណត់វាសនារបស់អ្នកនាងកញ្ញាមិនឲ្យខុសបំណងឡើយឲ្យតែប្រាប់ឈ្មោះឲ្យត្រូវឲ្យតែប្រាប់ខែឲ្យត្រូវឆ្នាំឲ្យត្រូវមិនបាច់ខែទេមានតែឈ្មោះហើយនឹងឆ្នាំខ្ញុំក៏អាចមើលអស់លោកលោកស្រីបានដែរតែម្នាក់10ដុល្លារនោះទេអញ្ចឹងរបស់ខ្ញុំកាលណានេះមិនថាលំដាប់ជាន់ថ្នាក់ណាទេមិនថាសម្បត្តិមហាសេដ្ឋីណាទេឲ្យតែឈ្មោះត្រូវគឺខ្ញុំកណាមើលជូនបានទាំងអស់មិនឲ្យតោះចិត្តនោះទេប៉ុន្តែក្នុងនស33តួខ្ញុំមើលមិនត្រូវតែនស4តួតែប៉ុណ្្នឹងទេក្រៅពីនឹងខ្ញុំធានាជូន100%ខ្ញុំជាគ្រូចិនសែនេះជាក្បួនជីវិតនេះជាក្បួនចិនសែរបស់ខ្ញុំអញ្ចឹងខ្ញុំបកណាមើលអ្នកទាំងអស់គ្នាមិនថាលំដាប់ជាន់ថ្នាក់ណាទេគឺទាំងអស់ចង់សាកសាកបានក្នុងម្នាក់10ដុល្លារទីប្រាក់អញ្ចឹងចង់សាកទេចង់ជីវិតជោគជ័យគឺសូមខលមកណាបើចង់ជីវិតក្រាស់ថ្លានៅក្នុងខែណាដែលយើងបើកហាងបានឆ្នាំណាដែលយើងយួនឡើងឆ្នាំណាដែលយើងគួររកស៊ីឆ្នាំណាដែលយើងមិនគួររកស៊ីអញ្ចឹងសូមអាចតំណាក់តំណងមកខ្ញុំនឹងទទួលដោយសោមនស្សរីករាយសូមអរគុណនិងសូមជម្រាបលាចូលមកដល់រិស័យឆ្នាំថោះម្ដងនៅក្នុងប្រចាំនៅក្នុងខែ6ខែមិថុនាឆ្នាំ2026ឆ្នាំទី4ឆ្នាំថោះកម្រិតវាសនាយ៉ាងណាល្អឬអាក្រក់មធ្យមយ៉ាងណាចាំសម្រាប់ដូចតទៅឆ្នាំទី4បាទសម្រាប់ឆ្នាំទី4ឆ្នាំថោះបាទសម្រាប់ឆ្នាំថោះប្រចាំនៅក្នុងខែ6ខែមិថុនានឹងតោងពិចារណាប្រយ័ត្នប្រយែងបន្តិចទើបអាចបានល្អព្រោះដោយសារឆ្នាំថោះមានវិវាទបន្តិចបន្តួចរឿងចាស់បាទរឿងចាស់រឿងពីមុនមកដែលដោះស្រាយមិនចេញឬមួយក៏លុយកាក់ដែលជាពាក់វគ្គវិនក្តីស្រឡាញ់ក្តីស្នេហាប្តីប្រពន្ធចលុះទាស់តែងគ្នាតោងពិចារណាប្រយ័ត្នប្រយែងបន្តិចកុំឲ្យមានការទ្វាយប្រហែសឬដំណើរឆ្ងាយហើយនឹងគេហៅថាមានប៉ះពៀមុតឬមួយក៏ចេញឈាមហូរចេញពីសាច់បន្តិចបន្តួចនៅក្នុងរយៈឆ្នាំថោះប្រយ័ត្នប្រយែងដំណើរឆ្ងាយក្នុងព្រៃឬមួយធ្វើដំណើរត្រីចក្រយានតូចចក្រយានតូចចាចូលប្រយ័ត្នផងដែរណាសម្រាប់អ្នកឆ្នាំថោះនៅក្នុងខែ6ខែមិថុនា2026នឹងឆ្នាំថោះគួរតែមានការប្រុងប្រយ័ត្នទើបបានល្អការសញ្ញេឬមួយធ្វើអ្វីក៏ដោយកុំឲ្យមានការសោយសុនអញ្ចឹងលេខសម្រាប់ឆ្នាំថោះឆ្នាំទី4នឹងបញ្ជាគ្រោះឡើងមកវិញនោះគឺលេខ123ខមមិនលេខ123ឲ្យ share share សូមចង្រៃទៅតាម share ខមមិនសូមឲ្យបានរួចចាក់ផុតទុកទោសសម្រាប់ឆ្នាំថោះនៅក្នុងខែ6នឹងឲ្យបានសមដោយបំណងពងប្រាថ្នាហើយពណ៌នាំសំណាងឡើងមកវិញសម្រាប់អ្នកឆ្នាំថោះគឺពណ៌ត្រីនាមពណ៌នាំសំណាងឡើងមកវិញនឹងសម្រាប់អ្នកឆ្នាំថោះនៅក្នុងខែ6នឹងគឺពណ៌ត្រីនាមសំណាងល្អណាឆ្នាំទី4ឆ្នាំថោះនឹងឲ្យម៉ាក់ប៉ាស្រួយទឹកឬមួយក៏ធ្វើអ្វីក៏ដោយតោងពិចារណាប្រយ័ត្នប្រយែងកុំឲ្យមានការធ្វើប្រហែសសូយសូនការនិយាយច្រើនសម្ដីនិយាយទៅកាន់លោកធំទៅក្រែងលោកមានគេគេហៅថាក៏ប្រប្រកាន់ស្អីប្រកែកចោតអីចឹងទៅតោងពិចារណាបន្តិចណាឆ្នាំថោះកុំចេះតែមាត់ច្រើនពេកនៅក្នុងខែ6ខែមិថុនាយើងនឹងអញ្ចឹងសូមឲ្យរួចផុតទុកទោសណាឆ្នាំថោះឆ្នាំទី4ក្នុងខែ6ហ្នឹងសូមជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្នាក់ទាំងអស់ខ្ញុំបកណាចង់បង្ហាញពីក្បួនគ្រូចិនសែរបស់ខ្ញុំកណាគឺនៅក្នុងកាសចូលតែប៉ុណ្ណេះទេអញ្ចឹងក្នុងកាសចូលប៉ុណ្ណេះនឹងអាចមើលកំណត់វាសនារ បងអ្នកនាងកញ្ញាមិនឲ្យខុសបំណងឡើយ ឲ្យតែប្រាប់ឈ្មោះឲ្យត្រូវ ឲ្យតែប្រាប់ខែឲ្យត្រូវ ឆ្នាំឲ្យត្រូវ មិនបាច់ខែទេ មានតែឈ្មោះហើយនឹងឆ្នាំ ខ្ញុំក៏អាចមើលអស់លោកលោកស្រីបានដែរ តែមួយអ្នក10ដុល្លារនោះទេ។ អញ្ចឹងរបស់ខ្ញុំកាលណានេះ មិនថាលំដាប់ជាន់ថ្នាក់ណាទេ មិនថាសម្បត្តិមហាសេដ្ឋីណាទេ ឲ្យតែឈ្មោះត្រូវ គឺខ្ញុំកណាមើលជូនបានទាំងអស់ មិនឲ្យតោះចិត្តនោះទេ។ ប៉ុន្តែក្នុងនស33តួ ខ្ញុំមើលមិនត្រូវតែនស4តួតែប៉ុណ្្នឹងទេ ក្រៅពីនឹងខ្ញុំធានាជូន100%។ ខ្ញុំជាគ្រូចិនសែ នេះជាក្បួនជីវិត នេះជាក្បួនចិនសែរបស់ខ្ញុំ។ អញ្ចឹងខ្ញុំបកណាមើលអ្នកទាំងអស់គ្នា មិនថាលំដាប់ជាន់ថ្នាក់ណាទេ គឺទាំងអស់ ចង់សាកសាកបាន ក្នុងម្នាក់10ដុល្លារទីប្រាក់។ អញ្ចឹងចង់សាកទេ ចង់ជីវិតជោគជ័យ គឺសុំខលមកណា។ បើចង់ជីវិតជ្រះថ្លា នៅក្នុងខែណាដែលយើងបើកហាងបាន ឆ្នាំណាដែលយើងយួនឡើង ឆ្នាំណាដែលយើងគួររកស៊ី ឆ្នាំណាដែលយើងមិនគួររកស៊ី អញ្ចឹងសូមអាចតំណាក់តំណងមក ខ្ញុំនឹងទទួលដោយសោមនស្សរីករាយ។ សូមអរគុណ និងសូមជម្រាបលា។